សូមស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 យ៉ាងវិធីព័ត៌មានដោយពុនសុផាន់តាលកំសខាអាចមានវាសនាធ្វើជាប្រធានបកសង្គ្រោះជាដែរឬទេបកប្រឆាំងសុំសភាពន្យាពេលធ្វើវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយទីវីវិជ្ជពិភពលោកអ្នកជំនាញខាងប្រព័ន្ធផ្សព្វផ្សាយបង្ហាញថាវិជ្ជនៅកម្ពុជាដើរតួនាទីកាន់តែសំខាន់អ្នកការពារតែប្រយោជន៍អាមេរិកដូណាល់ត្រាំជួបអ្នកសេរីនិយមកាណាដាត្រូដូនាយករដ្ឋមន្ត្រីកាណាដាបំពេញភារកិច្ចនៅសហរដ្ឋអាមេរិកគរេខាងជើងបានម
ដែលបានចេញសេចក្តីថ្លែងការណ៍ អធិប្បាយភ្ជាប់គណៈបព្វប្រជាជនកម្ពុជាថាបានពាក់ព័ន្ធទៅនឹងការសម្លាប់លោកបណ្ឌិតកែមលីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈមេធាវីរបស់លោកបានប្តឹងអ្នកវិភាគរូបនេះទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារជាមួយគ្នានេះលោកលីសុផាណាអ្នកនាំពាក្យស្ថាប័នអយ្យការតុលាការក្រុងភ្នំពេញបានប្រាប់អ្នកកសែតតាមរយៈសាររបស់លោកមួយឃ្លាថាអយ្យការកំពុងចាត់ការតាមនីតិវិធីក្រោយពីទទួលបណ្ដឹងរបស់មេធាវីគីតិចដែលប្តឹងលើ
ដំមួយនៅក្នុងវេទិកាដែលរៀបចំឡើងដោយវិទ្យុអាស៊ីសេរីបានជឿញលោកកឹមសុខដែលក្នុងនោះគាត់បានដាក់តួនាទីគាត់ជាអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយហើយគាត់ជាវាគ្មិននៅក្នុងកម្មវិធីនៅក្នុងវេទិកាហ្នឹងក្នុងនោះគាត់បានឆ្លើយជាសំណួរឬក៏បានធ្វើការវិភាគថាគណៈបកប្រជាជនធ្វើផែនការបន្ទាប់ពីការបោះឆ្នោតឆ្នាំ 2023ហើយការឆ្លោះហើយចុងក្រោយដែលជាមូលហេតុដែលនាំមានការបដិងនេះគឺគាត់ចោទគណៈបច្ចុប្បន្នថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលៃបាទចំណុចនេះហើយដែលនាំឲ្យមានបដិងនេះកើតឡើងលោកមេធាវីជានីតិវិធីតើបណ្ដឹងនេះនឹងត្រូវចាត់ការយ៉ាងណាទៅបាទចំពោះចំណាត់ការខ្ញុំ សូមឲ្យសាកសួរទៅខាងអัยការឬតុលាការវិញពីព្រោះគាត់ជាអ្នកមានសមត្ថកិច្ចធ្វើចំណាត់ការចំពោះមេធាវីខ្ញុំទួនាទីគឺដាក់បដិងនិងរងចាំអនុវត្តនីតិវិធីតាមការកោះហៅឬការអញ្ជើញពីតុលាការបើតាមបទពិសោធន៍លោកមេធាវីអាចរយៈពេលប៉ុន្មានបានតុលាការកោះហៅបានខ្ញុំមិនអាចឆ្លើយចំនួនទេទោះបីខ្ញុំដឹងក៏ដោយខ្ញុំចេះក៏ដោយប៉ុន្តែខ្ញុំមិនមែនជាអ្នកមានសមត្ថកិច្ចនៅក្នុងការ រៀបចំអនុវត្តនីតិវិធីដែរដោយដែលលោកអ្នកស្ដាប់បានជ្រាបស្រាប់គឺមួយថ្ងៃក្រោយការប្រកាសលាលែងពីដំណែងរបស់លោកសំរងស៊ីគណៈបកសង្គ្រោះជាតិពីម្សិលមិញបានកោះប្រជុំគណៈកម្មាធិការនយោបាយជាបន្ទាន់ហើយបានសម្រេចប្រគល់សិទ្ធឲ្យលោកកឹមសុខាធ្វើជាប្រធានស្ដីទីដឹកនាំបករហូតដល់ពេលជ្រើសរើសប្រធានថ្មីក៏ប៉ុន្តែសួរថាតើលោកកឹមសុខាអាចនឹងមានវាសនាខ្លាយជាប្រធានផ្លូវការរបស់បកប្រឆាំងធំជាងគេនេះដែរឬទេហើយតើ
ដែលមានសមាជិក 69 រូបត្រូវសម្រេចជ្រើសរើសអនុប្រធានគណៈបកថ្មីម្នាក់ទៀតដើម្បីទៅជួយកិច្ចការងាររបស់លោកកឹមសុខាដូច្នេះនៅក្នុងការបោះឆ្នោតជ្រើសតាំងប្រធានថ្មីនៅក្នុងឆ្នាំ 2018
ក្នុងពេលសមាជលើកទី2គឺគ្មានចែងពីកូតាបេតិកជនប្រធានបកថាត្រូវមកពីគណៈបកសិទ្ធិមនុស្សឬគណៈបកសំរងស៊ីអ្វីនោះឡើយបើតាមលោកអេងឆៃអៀងដដែលបកទាំងពីរបានចរបាច់បញ្ចូលគ្នារួចទៅហើយហេតុនេះគ្មានត្រូវបែងចែកកូតាអ្វីទៀតនោះទេ ចំណែកនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៅព្រឹកមិញនេះគណៈបកសង្គ្រោះជាតិបានស្នើឲ្យមានការពន្យារពេលធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយសិនដើម្បីទុកពេលឲ្យមានការពិភាក្សាជជែកគ្នាចំពោះសេចក្តីព្រាងវិសោធនកម្មច្បាប់នេះតែសមាជិកសភាបកកាន់អំណាចថាមិនអាចពន្យារពេលបានទេសឿងភិរៈរីកា លោកយ៉ាងបញ្ញរិទ្ធជាសមាជិកគណៈកម្មាធិការចិនត្រៃរដ្ឋសភាមកពីបកប្រឆាំងត្រូវពីចប់កិច្ចប្រជុំបានប្រាប់អ្នកសារព័ត៌មានបានបញ្ជាក់ជុំហររបស់គណៈបកសង្គ្រោះជាតិថាគណៈបកនេះចង់ឲ្យមានការពន្យារពេលចំពោះការធ្វើវិសោធនកម្មច្បាប់នេះសិនដើម្បីឲ្យភាគីពាក់ព័ន្ធមានពេលវេលាគ្រប់គ្រាន់ក្នុងការពិភាក្សាគ្នាជាមួយនឹងគណៈបកនយោបាយផ្សេងទៀតលោកបញ្ជាក់ថារហូតមកដល់ពេលនេះភាគីពាក់ព័ន្ធដែលមានគណៈ
ប្រជាពលរដ្ឋជាមុនសិនលោកបន្តថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក៏ជិតឈានមកដល់ដែរដូច្នេះហើយទើបប្រជាឆាងចង់ឲ្យមានការពន្យារពេលធ្វើវិសាស្ត្រនកម្មច្បាប់នេះ លោកឈៀងវ៉ាន់សមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាមកពីបកកណ្ដាលអំណាចវិញបានបញ្ជាក់ថាមិនអាចពន្យារពេលឬការធ្វើវិសាស្ត្រនកម្មច្បាប់នេះបានទេលោកបានលើកឡើងពីមូលហេតុថាការធ្វើវិសាស្ត្រនកម្មច្បាប់នេះគឺមិនធ្វើឲ្យប៉ះពាល់ដល់គណៈបកនយោបាយដែលកំពុងតែដំណើរការឬគណៈបកនយោបាយដែលបានចុះបញ្ជីត្រឹមត្រូវនោះទេហើយគណៈបកទាំងនោះគ្រាន់តែបំពេញបន្ថែមលិខិតបទដ្ឋានមួយចំនួនដើម្បីឆ្លើយតបទៅនឹងខ្
ลูกสู่จันทาศาสตราจารย์วิเชียรสัญญุบายดังท้าขนงกะละติสะดังกาบอชนาจิตโจรหมกดอลหายปัญหาทุ่มทุ่มระบอชีดเหมือนตอนตะบานดอกสายโดยชนะการฟื้นวิสัตนกรรมฉบับใดปีกณะปัญญุบายมันจำบาดอยู่ตีลูกบัญชาปีมูลหาทาการฟื้นวิสัตนกรรมในปีนี้มันมีสระสำคัญเอาไว้เตะเปียปอนต์ตนึงคณะปัญญุบายหายการดำเนินการฉบับจ้า ก็มันเมียนปัญหาเอาไว้ได้เนี่ยวิเพียรนโยบายรูปนี้บัญชีเตี้ยท้ากาสนาเอาเมียนการฟื้นวิสัตนกรรมฉบับนี้คือโดยสาหัสพ่อนโยบายจานจริงหัสพ่อกาปีคณะปัญญโยบายเนื่องพ่อประหยัดจีดส่งบัญชีท้ากรมรุ่งฟื้นวิสัตนกรรมฉบับใดปีคณะปัญญโยบายนี้บานฟื้นลากบรรทัดปีเมียนการพูดประดามการไปเปลี่ยนทำไมนี้ระบบลู่ดิจิทัลมันไตรหุ่นซานประเทศคณะปะประชาชนกัมพูชีได้ลูกเลือกหลังท้าเนี่ยเมียนตุ๊นึ่งมันอาจฟื้นจีประเทศอนุประเทศคณะปะนโยบายบานเต้ จำแนกเนื้อไงจันตีดักใบกงแผ่นนี้คือเชียติเวียปิภพโลกนี้ประปอนสับสายตามวัจจุอังกายยูเนสโกบานจัดใจหนึ่งดักนอมประรูปิธีนี้หลังได้อมพิวเนียลอาสถานีไซวิชุนีนี้หนึ่งอังกาการรัฐบาลแต่งหลายโจรวมอบอติเวียวิชุปิภพโลกชนำปีปอนอัปรัมปีนี้ได้ไล่วิชุไซสมเล็งในขนมประเทศกัมพูชีวิ่งในเป็นนิตรเกิมเมลเคยทากรมปงแต่ดาวตู้นิติการแต่สำคัญแต่สำคัญตื้อจำปูสถานีวิชุมวยจำนวนได้บานประกันจวบตามกรัมสลทวิจิจิเวะสมสดับยิมสุพัล
តាមក្រសួងព័ត៌មានវិទ្យុនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមានប្រមាណជាង100ស្ថានីយ៍ទាំងនៅតាមខេត្តនិងនៅរាជធានីភ្នំពេញវឌ្ឍនភាពនៃប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុនៅក្នុងប្រទេសកម្ពុជាពេលនេះត្រូវបានគេមើលឃើញថាមានសន្ទុះខ្លាំងក្លាក៏ប៉ុន្តែមានវិទ្យុតិចតួចប៉ុណ្ណោះដែលបានបំរើការផ្សាយព័ត៌មានជាអចិន្ត្រៃយ៍តាមបែបវិទ្យាជីវៈប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនបូណាក៏សម្គ
ដែលមានប្រជាពលរដ្ឋងាយស្រួលទទួលបានព័ត៌មានទោះជាប្រជាពលរដ្ឋក្រីក្រក៏ដោយដោយគ្រាន់តែមានកូនវត្ថុមួយនៅនឹងដៃប៉ុណ្ណោះដោយមានហ្វ្រេកង់ជាប់គ្នារដឹកលោកប៉ែនបូណាបន្ថែមថាវត្ថុមានភាពសកម្មរីកចម្រើនច្រើន ក៏ប៉ុន្តែមានតែបរិមាណតែវិទ្យុដែលមានគុណភាពព័ត៌មានមិនច្រើនប៉ុន្មានទេដោយឡែកលោកមឿងឈិនរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានបញ្ជាក់ថាតាមការស្រាវជ្រាវរបស់លោកវិទ្យុមានផលប្រយោជន៍ច្រើនជាងប្រព័ន្ធផ្សព្វផ្សាយដទៃទៀតរួមមានកាសែតអនឡាញនិងទូរទស្សន៍ជាដើមលោកមឿងឈិនរិទ្ធបញ្ជាក់ថាអ្នកមិនចេះអក្សរអ្នកពិការភ្នែកអ្នកមមាញឹកក្នុងការងារសុទ្ធតែអាចស្ដាប់វិទ្យុ
ក្រសួងព័ត៌មានអ្នកនាំពាក្យក្រសួងព័ត៌មានក៏បានទទួលស្គាល់ដែរថាវិទ្យុនៅក្នុងប្រទេសកម្ពុជាមានសារៈសំខាន់ជាងគេក្នុងការផ្ដល់សារដល់ប្រជាពលរដ្ឋនៅគ្រប់ទិសទីអ្វីដែលជាការខុសសង្កល់នៅដំណាក់កាលចុងក្រោយនេះគឺវិទ្យុកាន់តែដើរតួនាទីសំខាន់បន្ថែមទៀតក្នុងការចែកចាយព័ត៌មានទៅកាន់សាធារណជនតាមរយៈការផ្សាយផ្ទាល់តាមបណ្ដាញសង្គម ពីលើអ្វីដែលមានការផ្សាយតាមរលកធាតុអាកាសស្រាប់នោះជាសង្ងៀមមកជំនាញជួនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាមនយោបាយពីក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិទៅតាមការស្នើសុំរបស់អាមេរិកជប៉ុននិងកូរ៉េខាងត្បូងត្រូវបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃច័ន្ទដើម្បីនយោបាយពីកូរ៉េខាងជើងដែលបានបាញ់សាក់ល្បងមីស៊ីលបាលីស្ទិកកាលពីថ្ងៃអាទិត្យនៅថ្ងៃច័ន្ទនេះចិនបានប្រតិកម្មប្រឆាំងការបាញ់ម
ដោយមិនបងថ្លៃបានបញ្ជាក់ពីការបាញ់សារបងមីស៊ីលប្រកបដោយជោគជ័យមួយកាលពីថ្ងៃអាទិត្យតាមទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងកាសៀនអាលោកកឹមចុងអ៊ុនដែលជាអ្នកដឹកនាំនិងបញ្ជាដោយផ្ទាល់បានសម្ដែងការពេញចិត្តនិងប្រតិបត្តិការបាញ់មីស៊ីលកាលពីថ្ងៃម្សិលមិញ កូរ៉េខាងជើងបាញ់មីស៊ីលបាលីស្ទិកទៅធ្លាក់ក្នុងទឹកសមុទ្របាតប្រទេសជប៉ុនបានបង្កឲ្យមានប្រតិកម្មតវ៉ាខ្លាំងពីជប៉ុនអាមេរិកហើយនិងកូរ៉េខាងត្បូងដែលបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកោះប្រជុំជាបន្ទាន់មួយនៅថ្ងៃច័ន្ទនេះគេនឹងបន្តនឹងថាតើកិច្ចប្រជុំនៅថ្ងៃនេះនឹងអាចផលិតចេញជាតន្តកម្មថ្មីប្រឆាំងនឹងកូរ៉េខាងជើងដែរឬយ៉ាងណានោះទេចិនហើយនឹងរុស្ស៊ីន
ចំពោះវិញបានចាត់ទុកការបាញ់សារបស់មីស៊ីលរបស់កូរ៉េខាងជើងថាជាការញុះញង់នៅក្នុងពេលដែលកូរ៉េខាងត្បូងអនុវិញបានបិទដំណើរថាកូរ៉េខាងជើងបាញ់សារបស់មីស៊ីលនៅពេលនេះគឺដើម្បីសារបស់ចង់ដឹងប្រតិកម្មរបស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីថ្មីរបស់អាមេរិកតាមការចុះផ្សាយរបស់ទីភ្នាក់ងារការសៀនអាមីស៊ីលដែលកូរ៉េខាងជើងបាញ់នៅថ្ងៃអាទិត្យមានឈ្មោះថាពុកគុកសុងទី2មានន័យថាផ្កាយខាងជើង វាជាមីស៊ីលប្រភេទថ្មីមួយអាចមានសមត្ថភាពនាំក្បាលក្របនុយក្លេដែលកូរ៉េខាងជើងត្រូវតាសម្រាប់កសាងបានសម្រាប់ប្រព័ន្ធសាភាវុធយុទ្ធសាស្ត្ររបស់កងទ័ពនេះគឺជាលើកទីមួយហើយដែលកូរ៉េខាងជើងនិយាយពីមីស៊ីលពុកគុកសុងសម្រាប់អ្នកជំនាញរបស់វិទ្យាស្ថានកូរ៉េខាងត្បូងសម្រាប់កិច្ចការបរទេសហើយនិងសន្តិសុខមីស៊ីលប្រភេទថ្មីនេះមានគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់គូសត្រូវពីព្រោះថាវាមានកម្លាំងរត់លឿនខ្លាំងដ
ដោយមិនបងថ្លៃបានកូរ៉េខាងជើងបានរំលោភសេចក្តីសម្រេចចិត្តច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលរហូតមកបានហាមឃាត់ក៏ប៉ុន្តែមិនបានសម្រេចកូរ៉េខាងជើងមិនអោយបាញ់សារបងអាវុធនុយក្លេអឺឬក៏មីស៊ីលបាលីស្ទិក ការបាញ់សារបងប្របាញ់នុយក្លេអឺរបស់កូរ៉េខាងជើងនៅឆ្នាំ 2016 បានធ្វើឲ្យកូរ៉េខាងជើងរងការដាក់ទណ្ឌកម្មជាលើកទី 6 ដែលនៅក្នុងនោះគេបានហាមឃាត់មិនអោយចិនទិញនាំចូលនៅជុំថ្មពីប្រទេសកូរ៉េខាងជើង
ចំណែកលោកនាយករដ្ឋមន្ត្រីកាណាដា ប្រមុខដឹកនាំកាណាដានិងអាមេរិកមានទស្សនៈខុសគ្នាយ៉ាងណាលើប្រធានបទអ្វីខ្លះយើងនឹងវិលមកឆ្លើយនៅសំណួរទាំងនេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងមុននេះពេលបន្តិចទៀតនេះដែលមានបទអន្តរាគមន៍ពីអៀងសុកមិញ ចំណែកអង្គការការពារសិទ្ធិមនុស្សHuman Rights Watch បរិហារអំពីការសង្គមនិតរបស់អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រឈមមុខនឹងការបណ្តេញជនភៀសខ្លួនអាហ្វហ្គានីស្ថានដ៏សន្ធឹកសន្ធាប់ធ្វើឡើងដោយអាជ្ញាធរប៉ាគីស្ថាននេះបញ្ជាក់តាមរបាយការណ៍មួយរបស់អង្គការHuman Rights Watch ចេញផ្សាយនៅថ្ងៃទី13កុម្ភៈនៅក្នុងទីក្រុងកាប៊ុលយើងស្ដាប់នុយបេណាដេត ជនភៀសខ្លួនអាហ្វហ្គានីស្ថានជាង5សែននាក់ដែលបានតាំងទីលំនៅនៅក្នុងប៉ាគីស្ថានជួនការខ្លះចាប់តាំងពីជ្រុលសតវត្សមកហើយនោះត្រូវបានអាជ្ញាធរធ្វើការបណ្តេញចេញពីប្រទេសនៅក្នុងអំឡុងឆមាសទី2ក្នុងឆ្នាំ2016ការបណ្តេញជនភៀសខ្លួនជាញឹកញាប់ត្រូវបានប្រព្រឹត្តទៅក្រុមសម្ពាធប៉ូលីសនិងអាជ្ញាធរប៉ាគីស្ថានទង្វើអមនុស្សធម៌នេះត្រូវបានអង្គការHuman Rights Watch ចាត់ទុកជាការរំលោភលើសិទ្ធិជនភៀសខ្លួននេះបើយោងតាមរបាយការណ៍មួយរបស់អង្គការHuman Rights Watch ចេញផ្សាយនៅថ្ងៃទីច័ន្ទទី13កុម្ភៈនេះនៅទីក្រុងកាប៊ុលស្របនេះដែរHuman Rights Watch បានគូសបញ្ជាក់ថាការដែលស្នងការជាន់ខ្ពស់របស់អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនអាស៊ីធ្វើការដំឡើងប្រាក់ឧបត្ថម្ភឲ្យដល់ជនភៀសខ្លួនក្នុងម្នាក់ពី $200 ដល់ $400 សម្រាប់ការធ្វើមាតុភូមិនិវត្តន៍ពីប៉ាគីស្ថាន កាលពីខែមិថុនាឆ្នាំ2016នោះសូមបញ្ជាក់ដែរថាអង្គការអាស៊ីបានជួយចូកជួយចែងដល់អាញាធរប៉ាគីស្ថានក្នុងការចាប់បញ្ជូនជនភៀសខ្លួនចេញពីប្រទេសទង្វើនេះហើយដែលHuman Rights Watch អះអាងថាពិតជាបានសមគំនិតនៅក្នុងការរំលោភសិទ្ធិជនភៀសខ្លួននៅចំពោះមុខច្បាប់អន្តរជាតិ ដោយហេតុថាក្នុងពេលដែលអាញាធរប៉ាគីស្ថានបានធ្វើសកម្មភាពយ៉ាងបំពានទៅលើជនភៀសខ្លួនក្នុងទ្រង់ទ្រាយធំដើម្បីបណ្តេញចេញពីប្រទេសស្នងការជាន់ខ្ពស់របស់អង្គការសហប្រជាជាតិនៅស្ងាត់ស្ងៀមពុំបញ្ចេញប្រតិកម្មអ្វីសោះនិងក៏ពុំបានធ្វើការបរិហារអ្វីដែរពីទង្វើរបស់អាញាធរប៉ាគីស្ថាន យ៉ាងទៀតទីក្នុងចំណោមជនភៀសខ្លួនអាហ្វហ្គានីស្ថានដែលធ្វើមាតុភូមិនិវត្តន៍មានជនអាហ្វហ្គានីស្ថានចំនួន 365,000 នាក់ដែលបានចុះឈ្មោះក្នុងបញ្ជីរបស់អង្គការអាស៊ីអែ ក្នុងនាមជាជនភៀសខ្លួនចំពោះអង្គការការពារសិទ្ធិមនុស្ស Human Rights Watch ការធ្វើមាតុភូមិនិវត្តន៍របស់ជនភៀសខ្លួនអាហ្វហ្គានីស្ថានទាំងនោះគឺជាការធ្វើមាតុភូមិនិវត្តន៍ដោយបង្ខំពិតៗ ហើយនៅពេលដែលជនភៀសខ្លួនទាំងនោះចូលដល់ស្រុកកំណើតរបស់ខ្លួនវិញពួកគេនឹងត្រូវប្រឈមមុខនឹងអំពើហិង្សាអសន្តិសុខភាពក្រីក្រនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលកំពុងតែឆាបឆេះដោយសារសង្គ្រាមនេះជាការបញ្ជាក់បន្ថែមរបស់អង្គការHuman Rights Watch ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកឈឹងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាមកពីបកកាន់អំណាចនៅថ្ងៃនេះគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានបើកកិច្ចប្រជុំមួយដើម្បីពិនិត្យមើលសំណើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកឈឹងវុនបានឲ្យដឹងថាការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះគឺធ្វើទៅតាមសមាសភា គឺធ្វើទៅតាមសភាកាបច្ចុប្បន្នលោកលើកឡើងថាការចោតប្រកាន់បកកាន់អំណាចថាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដើម្បីរំលាយបកប្រឆាំងគឺជាការចោតប្រកាន់តាមសតិអារម្មណ៍តែនេះសូមស្ដាប់បទសម្ភាសន៍រវាងសឿងភារៈនិងលោកឈិនវុន ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅយប់នេះគឺអាយដាមឈិវុនសូមជម្រាបសួរជាពិសេសសូមជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងអស់ដែលបានស្ដាប់វិទ្យុបារាំងអន្តរជាតិនៅពេលល្ងាចនេះបាទសូមជម្រាបជូនមនស្សដាប់ថាអាយដាមឈិវុនគឺជាសមាជិកគណៈកម្មាធិការចិនត្រៃរដ្ឋសភានិងជាប្រធានគណៈកម្មការការបរទេសសហប្រតិបត្តិការអន្តរជាតិខូស្នាការនិងព័ត៌មាននៅថ្ងៃនេះគណៈកម្មាធិការចិនត្រៃរដ្ឋសភាបានបើកកិច្ចប្រ
ប្រមាណមេត្រាដែលត្រូវផ្លាស់ប្តូរឬក៏ធ្វើវិសោធនកម្មដែរបាទសូមជំរាបថាច្បាប់គណៈបញ្ញោបាយនេះគឺត្រូវធ្វើឡើង
ដោយគណៈបកដែលមានអាសនៈក្នុងរដ្ឋាភិបាលតាំងពីឆ្នាំ1992មកហើយយើងដឹងថានៅពេលនោះយើងមានវិបត្តិនយោបាយមួយដែលតម្រូវចាំបាច់បំផុតឲ្យធ្វើច្បាប់នេះឡើងដើម្បីគ្រប់គ្រងការបង្កើតគណៈបកនយោបាយបាទតាំងពីនោះមកសភាពការនយោបាយរបស់កម្ពុជាមានការប្រែប្រួលខ្លាំងហើយជាពិសេសនៅ អនាគតប្រាំនៃរដ្ឋាភិបាលយើងនេះគឺចាប់ពីការបោះឆ្នោតឆ្នាំ2013មកច្បាប់មួយចំនួនត្រូវបានកែប្រែត្រូវការត្រូវបានធ្វើសោតនកម្មដោយបងប្អូនជនជាតិដឹងស្រាប់ហើយថានៅក្រោយការបោះឆ្នោតឆ្នាំ2013យើងមានការលំបាកនយោបាយដោយសារមានការធ្វើបាតកម្មមានការប្រឆាំងតវ៉ានិងសម្លេងឆ្នោតលក្ខណៈហ្នឹងបានធ្វើឲ្យ មាននៅការប្រជុំមុខដាក់គ្នារវាងបាននយោបាយដែលមានអាសនៈក្នុងរដ្ឋាភិបាលបាទចុះហើយសភាបញ្ញុបាយនៅពេលនោះឆ្នាំ2013ហ្នឹងគឺបានតម្រូវឲ្យគណៈបកដែលមានអាសនៈក្នុងរដ្ឋាភិបាលហ្នឹងបានជួបជជែកគ្នាដើម្បីដោះស្រាយបញ្ហាហើយគណៈបកទាំងពីរហ្នឹងបានឈោងណៃទៅរកគ្នាទៅវិញទៅមកដោយបានព្រមព្រៀងគ្នាកែសម្រួលច្បាប់មួយចំនួនដែលជាច្បាប់ទ្រទ្រង់លទ្ធិប្រជាធិបតេយ្យសេរីពហុបកបាទហ្នឹងហើយ ដូចជាច្បាប់បោះឆ្នោតជ្រើសតាំងអ្នកនារីច្បាប់ស្តីពីរចនាសម្ព័ន្ធរបស់កោជបកណៈកម្មការជាតិបានបោះឆ្នោតច្បាប់រដ្ឋធម្មនុញ្ញក៏យើងមានកែដែរគឺវិសោធនកម្មដែរបទបញ្ជាផ្ទៃក្នុងរដ្ឋាភិបាលក៏យើងបានធ្វើដែរអញ្ចឹងហើយច្បាប់ទាំងអស់ដែលយើងធ្វើការកែប្រែឬក៏ធ្វើវិសោធនកម្មនេះនៅសល់តែច្បាប់មួយទៀតទេដែលទ្រទ្រង់លទ្ធិប្រជាធិបតេយ្យនឹងដែរគឺច្បាប់គណៈបកនយោបាយ ចឹងហើយសភាពការតាំងពីឆ្នាំ1973ឆ្លងកាត់2013រហូតដល់ពេលនេះច្បាប់នេះมันអាចយកអនុវត្តបន្តទៅទៀតបានទេចឹងតម្រូវឲ្យមានការកែសម្រួលធ្វើវិសោធនកម្មទៅតាមសភាពការនយោបាយបច្ចុប្បន្នបាទអាដាមនៅថ្ងៃនេះគណៈបកប្រឆាំងគាត់បានលើកឡើងដោយចង់ឲ្យមានការពន្យាពេលធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងតែដំឆ្លើយយ៉ាងណាដែរបាទ យើងបានឆ្លើយរួចហើយគណៈកម្មាធិការចិនត្រៃរបស់រដ្ឋាភិបាលដែលខ្ញុំប្រឹកមិញនេះសម្លេង8ទល់នឹង4ណាគឺយល់ព្រមឲ្យយកច្បាប់នេះមកធ្វើការសិក្សានិងស្រាវជ្រាវនៅអនុម័តរបស់រដ្ឋាភិបាលក្នុងពេលខាងមុខដល់ថ្ងៃនេះបាទអញ្ចឹងហើយយើងបានសម្រេចរួចហើយ បាទគណៈបកប្រឆាំងធ្លាប់បានលើកឡើងថាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះគឺគណៈបកកណ្ដាលអំណាចមានបំណងចង់រំលាយគណៈបកប្រឆាំងដោយយកអារម្មណ៍សំរងស៊ីនឹងធ្វើជាលេសដូច្នេះហើយទើបអារម្មណ៍សំរងស៊ីគាត់លាឈប់ពីប្រធានគណៈបកប្រឆាំងអារម្មណ៍ជីវ័នតានេះគឺជាចេតនាបញ្ចប់ជីវិតនយោបាយរបស់ភាគីម្ខាងទៀតឬយ៉ាងណាបាទសូមអរគុណច្រើនណាសំណួរនេះត្រូវបានគេបំពុលបរិយាកាសនយោបាយតាមទំព័រ Facebook បានបុគ្គលមួយចំនួនគឺធ្វើឡើងមិនបានគិតគូរវែងឆ្ងាយទេច្បាប់មួយដែលត្រូវធ្វើឡើងជាគោលការណ៍ច្បាប់គឺមិនមែនសម្រាប់ចង្អុលបុគ្គលទេបាទគឺជាគោលការណ៍ច្បាប់សម្រាប់អនុវត្តទៅលើមនុស្សគ្រប់រូបនៅក្នុងទឹកដីមួយរបស់កម្ពុជារបស់យើងបាទបាទអញ្ចឹងហើយអ្នកដែលចោទប្រកាន់នឹងគឺគាត់ចោទប្រកាន់ទៅតាម ស្ទេរអារម្មណ៍ទៅតាមការកិត្តិយសរបស់គាត់ប៉ុន្តែផ្លូវច្បាប់គាត់មិនទាន់បានឃើញផងថាតើគេទៅសេយ៉ាងម៉េចក្នុងហ្នឹងទោះតែធ្វើការសិក្សាវិភាគអានឹងសិនបាទហ្នឹងបានអាចមានឆៃកើតហើយខ្ញុំមានការសោកស្ដាយច្រើនណាស់សោកស្ដាយត្រង់ថាអ្នកវិភាគនយោបាយមួយចំនួនគាត់មិនបានគិតគូរពីខ្លឹមសារច្បាប់ទេនៅពេលដែលគាត់ធ្វើការវិភាគគាត់វិភាគទៅតាមសតិអារម្មណ៍របស់គាត់អញ្ចឹងការប្រកាន់ជំហរនយោបាយរបស់គាត់អីចឹងប
ដែលមានអន្តរាយដល់ឯកភាពជាតិនិងពលរដ្ឋភាពទឹកដីសំខាន់ណាស់សម្រាប់យើងជាខ្មែរបាទទី2គេហាមឃាត់មិនអោយធ្វើវិសាស្ត្រនាប្រឆាំងនឹងរបបប្រជាធិបតេយ្យសេរីភូប៉ាអានេះចៃនៅក្នុងរដ្ឋធម្មនុញ្ញយើងយកមកបញ្ជាក់ម្ដងទៀតនៅក្នុងច្បាប់គណៈបញ្ញោបាយនេះបាទនិងរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនេះជាគូការពីគូការរដ្ឋធម្មនុញ្ញ2ដែលយើងចម្លងយ៉ាងវិញយកមកដាក់ដើម្បីឲ្យដឹងច្បាស់ថាយើ
រាល់សកម្មភាពទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់របបប្រជាធិបតេយ្យនិងប៉ះពាល់ដល់របបរាជានិយមអាស្រ័យធម្មនុញ្ញបាទចំណុចទី3គឺហាមឃាត់មិនឲ្យធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋសន្តិសុខនៃរដ្ឋនោះមានសារៈសំខាន់ណាស់ស្ថិរភាពសង្គមសន្តិសុខឯទាំងអស់ហ្នឹងគឺឲ្យមានចលាចលនៅក្នុងសង្គមកម្ពុជាហ្នឹងគឺថាយើងហាមឃាត់ដាច់ខាតហ្មងបាទចំណុចទី4គឺការតងកម្លាំងប្រដាប់អាវុធនេះអានឹងក៏សំ
ឬអបកម្មទៅធ្វើអីហ្នឹង គឺហាមគាត់ដាច់ខាតដែរມັນឲ្យមានទេបាទມັນឲ្យមានទី 5 ហាមມັນឲ្យធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិយើងបានដើរមកតាំងពីឆ្នាំ 1979 ឆ្លងកាត់ឆ្នាំ 1987 ដែលសម្តេចនាយករដ្ឋមន្ត្រីលោកបាន ខំប្រឹងស្វះស្វែងជាមួយនឹងសន្តិភាពកូណាលួងរដ្ឋនាកោតដើម្បីស្វែងរកសន្តិភាពជូនកម្ពុជានឹងគឺការរួមរួមជាតិតែឯកភាពជាតិណាហើយហើយយើងខំប្រឹងខំប្រឹងណាស់នៅក្នុងរឿងនេះចាយើងត្រូវទប់ស្កាត់កុំឲ្យការញុះញង់អាចធ្វើឲ្យមានការបែកបាក់ជាតិឡើងវិញហើយការបែកបាក់ជាតិនឹងហើយដែលធ្វើឲ្យយើងមានសោកនាដកម្មរហូតមកដល់សព្វថ្ងៃនេះបន្សល់នៅទុកវេទនាស្ត្រីមេម៉ាយ មានកម្រៀលក្នុងលក្ខណៈហើយយើងមិនចង់ឲ្យមានគេទេអាដាមដោយសារតែការបោះឆ្នោតនឹងជិតមកដល់ហើយសភាធ្វើវិសាស្ថនកម្មច្បាប់ស្ដីពីគណៈបណិយោបាយនេះទៀតអាដាមតើវាមានការប៉ះពាល់ទៅដល់ការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះទេបាទសូមអរគុណហើយអ្នកប្អូនដែលបានសួរសំណួរនេះបាទប្អូនមើលមេត្រា 48ថ្មីណាខ្ញុំសូមអានមេត្រា 48ថ្មីជូនស្ដាប់បន្ទាប់ពីច្បាប់នេះចូលជាធរមាននេះជាអន្តរប្រញ្ញត្តិណាគឺគណៈបណិយោបាយទាំងអស់ដែលត្រូវបានបង្កើត នឹងបានចុះបញ្ជីត្រឹមត្រូវនៅក្រសួងមហាផ្ទៃស្របតាមច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានប្រកាសឲ្យប្រើដោយពរិយាក្រមលេខជ.ស.រ.ក.ម.1809ឆ្នាំ1997ត្រូវបន្តសុពលភាពនិងអាចធ្វើសកម្មភាពស្របតាមច្បាប់នេះនឹងច្បាប់ជាធរមានផ្សេងទៀតនៃពរិយាណាចក្រកម្ពុជាដូច្នេះបានថាគណៈបកទាំងអស់ដែលដំណើរការរួចហើយ ចុះបញ្ជីត្រឹមត្រូវអានឹងអាចបន្តការងាររបស់ខ្លួនសកម្មភាពបករបស់ខ្លួនបាទណាដោយមិនរារាំងនៃមន្ត្រីការរារាំងទេក៏ប៉ុន្តែក៏ប៉ុន្តែគណៈបកនយោបាយទាំងនោះត្រូវបំពេញសំណុំបែបបទនិងធ្វើនិយត្តកម្មស្របតាមបញ្ញត្តិនៃច្បាប់នេះក្នុងរយៈពេល 90ថ្ងៃបាទឃើញមិនមកគេថាការចុះបញ្ជីនឹងការជ្រើសតាំងប្រធានអនុប្រធានរៀបចំរចនាសម្ព័ន្ធនឹងត្រូវមានច្បាស់លាស់ប្រកាសទៅជូនគណៈក្រសួង មហាផ្ទៃបាទសូមមហាផ្ទៃមកអមិចចង់អល់ទៅសួរមហាផ្ទៃហើយមានពេលកាលសប្ដងថ្ងៃហើយបើយើងហួសពីកាលសប្ដងថ្ងៃទុកវាមុនការបោះឆ្នោតឃុំណាបាទច្បាប់នេះចូលត្រឹមមិនដាច់ថ្ងៃនេះណាបើអនុម័តឲ្យដាច់ថ្ងៃនេះយើងបោះឆ្នោតនៅខែ7ណាខែ6ខែ7បាទខែ6អញ្ចឹងហើយយើងអាចធ្វើបានមុនប៉ុន្តែនេះវាអត់មានសំខាន់ទេគាត់តែបំពេញបែបបទបាទបំពេញបែបបទឲ្យគ្រប់ចំនួនឲ្យគេទៅបានហើយអញ្ចឹងមានន័យថាបំពេញ
ដោយប្រធាននេះបើមានអនុប្រធានត្រូវមានអនុប្រធានថ្នាក់ដឹកនាំជាសមាជិកនៃគណៈកម្មការនយោបាយឬក៏គណៈកម្មការចន្ទ្រៃបាទនោះសត្វមានស្រាប់ហើយក៏ឲ្យទៅរូបផលឲ្យទៅនេះតាគេទៅបានហើយបាទឈ្មោះតាគេទៅបានហើយគីឈ្មោះតាគេទៅបានហើយបាទអត់មានខុសតយទេបាទអរគុណឯកឧត្តមអ្នកវិភាគនយោបាយមួយចំនួនហ្នឹងក៏បានលើកឡើងថាការធ្វើវិសោធនកម្មច្បាប់នេះគឺដោយសារហេតុផលនយោបាយច្រើនជាងហេតុផលការពារគណៈបញ្ញយោបាយនិងផលប្រយោជន៍
ដោយសារលោកសំរង្ស៊ីនឹងគាត់មានទោសត្រូវតែធ្វើយ៉ាងណារំលាយគណៈបកគាត់មិនដែលគិតដល់ទេយើងមិនដែលគិតដល់ទេបាទយើងមានតែម្យ៉ាងពុតយើងថាកុំអោយមានអ្នកទោសទៅជាអ្នកដឹកនាំគណៈបកនយោបាយបាទណាយើងនិយាយប៉ុណ្្នឹងឯងបាទបាទក៏ប៉ុន្តែការដែលរំលាយគណៈបកនេះ มันไม่มีแต่ละอยู่ปีมุ่นมากกว่ามีในประเทศหน้าของที่มีในใส่อยากย้อมเยอะขึ้นมันราบผมมุ่ยประมาณแต่ขนาดยืนถ้วยปะป๊อกขึ้นเลยปะนั่งที่รูปบุญบุกคนใดที่นิติบุคคลใดรูปบุญบุคคลใดนะจังไห้การเด็กปะป๊อกทุนโทรดอลสันสกีตตาโยงโยงถ้วยใบบะชีตการประกาศกองกำลังกำลังประดับอาวุธหลังร้านอันนั้นคือตรงนี้ขนาดปะนั่งบัตรเกลือเคย
ដែលមានអំណាចក្នុងការគ្រប់គ្រងបាទដូចយើងនៅស្រាប់តែពេលយើងធ្វើច្បាប់ដាក់ផ្នែកខងក្រៃច្បាប់ក្នុង คณะปัญญูบายมันแม่นตุ๊ข้อត្រូវម្នាក់ទេអ្នកទទួលខុសត្រូវបាទអញ្ចឹងហើយការទទួលខុសត្រូវខ្លះរហូតទៅដល់សមាជិកទៀតសមាជិកគណៈបកទៅទៀតណាការទទួលខុសត្រូវខ្លះត្រឹមថ្នាក់ប្រធានឬអនុប្រធានឬរហូតទៅដល់សមាជិកជាសមាជិករបស់គណៈកម្មាធិការនយោបាយឬគណៈកម្មាធិការចន្ទ្រៃរបស់គណៈបក ຈັ່ງໃດຍັງດໍາລາຍឲ្យປອດຊິມະນຸດສະອາດບໍ່ឲ្យມີໂຕໄປມີໂຕປອນຕະນະຄຽມມັນບານຕອນດອກໄສໄຖ່ឲ្យປອດດອກໄສບາດໃຫ້ຍັງມັນໄດ້ຄິດຄືນຖ້າຕະກຽບສັງກັດຄະນະປະນີ້ຫຼືຈຽບສັງກັດຄະນະປະນຸດນຸດເດບາດບາດຍັງຖືດໍາໃບឲ្យດໍາລາຍໂດຍຕາມຕ້ອງດາອັນຕະຣາຊາດແລະគេຕິດຖ້າແນັກຕຸມອາດຢູ່ມາຖືນຢູ່ບາຍឲ្យគេຄົບບານເດໂປຄູນ មានកំហុសព្រមបន្តទៅហើយហើយបន្តបានរូបរាងកំហុសនេះបានគេមិនអាចឲ្យទៅធ្វើកិច្ចការនឹងបានព្រោះថ្ងៃក្រោយទៅគាត់ទៅជាអ្នកដឹកនាំទៀតបាទហ្នឹងហើយបាទបើសារតើអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយនឹងឯកឧត្តមឈៀងវុនតែប៉ុណ្ណេះសិនសូមជម្រាបជូនមិត្តអ្នកស្ដាប់ថាឯកឧត្តមឈៀងវុនគឺជាសមាជិកគណៈកម្មាធិការចន្ទ្រៃរដ្ឋសភានិងជាប្រធានគណៈកម្មការកិច្ចការបរទេសសារព្រឹត្តិការណ៍អន្តរជាត
ជាតិនៅថ្ងៃនេះយើងនិយាយពីអ្នកការពារតែផលប្រយោជន៍អាមេរិកលោកដូណាល់ត្រាំជួបអ្នកសេរីនិយមកាណាដាត្រូដូជានាយករដ្ឋមន្ត្រីកាណាដាបំពេញទស្សនកិច្ចនៅឯសហរដ្ឋអាមេរិកជំនាញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុផាន់ សកម្មក្រោយពីបានជួបគ្នាតាមទូរស័ព្ទម្ដងនៅពេលដែលលោកដូណាល់ត្រាំឡើងចូលកាន់តំណែងភ្លាមនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីកាណាដាត្រូវជួបដោយផ្ទាល់ជាមួយនឹងប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំនេះឯងនៅឯស្តាវីមានប៉ុន្តែជំនុំនេះគឺមានបង្កប់ទៅដោយគំនិតប្រឆាំងគ្នាពីព្រោះថាមេដឹកនាំពីររូបនេះមានទស្សនៈខុសគ្នាស្រឡះតើខុសគ្នាយ៉ាងណាខ្លះទៅសកម្មចាសសុផាន់លោកដូណាល់ត្រាំនិងលោកជូស
ដែលបានបង្ហាញថាអន្តរជាតិនៅពេលឡាកាលដំណែងភ្លាមមកសម្ព័ន្ធលោកធូដូបានសន្យាដឹកនាំប្រទេសឆ្ពោះទៅរកអនាគតដែលប្រកបទៅដោយសុខទិដ្ឋិនិយមនិងលើកតម្កើងរូបភាពកាណាដានៅលើឆាកអន្តរជាតិព្រមទាំងជាអ្នកសេរីនិយមខ្លាំងការពារនយោបាយប្រដៅពាណិជ្ជកម្មសេរីជាពិសេសនយោបាយពាណិជ្ជកម្មជាមួយនឹងប្រទេសជិតខាងគឺអាមេរិកនេះឯងឯងចំណែកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំវិញយើងដឹងស្រាប់ហើយតាំងតពីជាប់ឆ្ន
ជាមួយនឹងកាណាដាចំណាស់20ឆ្នាំទៅទៀតផងហើយដូច្នេះហើយសុភ័ណ្ឌបានជាជំនួបរវាងមេដឹកនាំទាំងពីរនៅថ្ងៃនេះពិតជានឹងមានការលំបាកខ្លាំងតែនយោបាយរដ្ឋមន្ត្រីកាណាដាបានសន្យាថានឹងជួបនិយាយជាមួយលោកដូណាល់ត្រាំឲ្យបានច្បាស់លាស់ក្នុងអត្តន័យគោរពគ្នា ចាតើកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មនោះជាអ្វីទៅសុកមិញហើយឧបមាថាអាមេរិកនិងកាណាដាត្រូវសាររើកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីមែនគឺពិតជាកាណាដាដែលត្រូវខាតច្រើនជាងអាមេរិកហើយមែនទេ ចាមែនហើយកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីអាមេរិកខាងជើងគឺជាកិច្ចព្រមព្រៀងបីប្រទេស
ចុះហត្ថលេខាកាលពីឆ្នាំ1996កែសពីដោយអាមេរិកកាណាដានិងមិចស៊ីហើយទើបតែចូលជាធរមាននៅពីឆ្នាំបន្ទាប់គឺនៅឆ្នាំ1996នៅក្នុងឆ្នាំ2015សហព័ន្ធបើយើងគិតទៅគឺដោយសារតែកិច្ចព្រមព្រៀងបើកចំហចរាចរណ៍នាំចេញនាំចូលទំនិញនិងចរាចរណ៍បុគ្គលព្រមទាំងការលុបពន្ធដារអនុគ្រោះគ្នានោះមហាយាននៅអាមេរិកខាងជើងគឺកាណាដានិងអាមេរិកបានផ្ដោតផ្ដោតនឹងកម្មគ្នាក្នុងទំហំដល់ទៅ 800,000,000 ដុល្លារកាណាដាបើគិតជាសាច់លុយនិងប្រាំមួយរយសាមសិបប្រាំមួយពាន់លៀនដុល្លារកាណាដាបើគិតពីតម្លៃសេវាកម្មមានន័យថាអាមេរិកនិងកាណាដាសហព័ន្ធគឺជាដៃគូពាណិជ្ជកម្មដ៏ធំជាងគេបង្អស់មួយនៅលើពិភពលោកកិច្ចព្រមព្រៀងនេះបានថែមទាំងផ្ដល់ការងារដល់ពលរដ្ឋអាមេរិកប្រមាណជា 9,000,000នាក់នៅក្នុងវិស័យពាណិជ្ជកម្មនិងវិនិយោគជាមួយនឹងកាណាដាក៏ប៉ុន្តែនៅថ្ងៃទី 20 មករាថ្ងៃចូលសម្បត្តិកាន់តំណែងលោកដូណាល់
ប្រសិនបើមានការចរចាឡើងវិញមែនសុផាន់នោះអ្នកខាតបងដែលច្រើនជាងគេបំផុតគឺពិតជាកាណាដានេះហើយពីព្រោះថាការនាំចេញរបស់កាណាដាទៅអាមេរិកតំណាងឲ្យដល់ទៅ 3 ព្រំដែនដ៏វែងជាងគេតែមួយគត់ជាមួយនឹងកាណាដាហើយចង់ស្វែងរកដៃគូផ្សេងក្នុងទ្វីបគឺកាណាដាត្រូវឆ្លងកាត់អាមេរិកទាំងអស់ក៏ប៉ុន្តែកាណាដានៅមានសង្ឃឹមមួយថាបើកិច្ចព្រមព្រៀងនៅឆ្នាំ1969នោះត្រូវស្លាប់ទៅវិញក៏កាណាដាអាចរំពឹងលើកិច្ចព្រមព្រៀងប្រោះប្រដូរពាណិជ្ជកម្មរវាងកាណាដានិងអាមេរិកតែពីរនាក់កាលពីឆ្នាំ 1960 ដល់ស៊ីចង្វាក់នឹងគ្នាហើយជាចុងក្រោយកាណាដាសង្ឃឹមមួយទៀតថា កាណាដាមិនមែនជាទិសដៅវាប្រហាខ្លាំងរបស់លោកត្រាំដោយមិចសិចឡើយចាសសំមីងយើងងាកមកនិយាយពីចំនួនថ្ងៃនេះវិញម្ដងមេដឹកនាំទាំងពីរប៉ះជាមិនអាចរកឃើញនៅសំណុំរឿងអ្វីដែលត្រូវយកមកជជែកពិភាក្សាគ្នាទេឬចាមាននៅក្នុងចំណោមប្រធានបទដែលគេត្រូវលើកយកមកនិយាយនៅថ្ងៃនេះគឺមាន 3 គឺការផ្ដោះប្ដូរពាណិជ្ជកម្មអន្តរប្រវេសន៍និងធម្មពលទស្សនៈផ្ទុយគ្នាខ្លាំងដូចយើងបានរៀបរាប់អមាញ់មិញអញ្ចឹងថាទៅលើសំណុំរ
ដោយមិនបងថ្លៃបានទីពីររយដុល្លារដល់បួនរយដុល្លារបស់អាមេរិកលោកនាយករដ្ឋមន្ត្រីកាណាដាបានសរសេរទ្វីតថាកាណាដានឹងទទួលជនបន្តប្រវេសន៍ដែលរងទុក បុកម្នាញ់ពីសង្គ្រាមហើយការរស់នៅចម្រោះជាតិសាសន៍គឺជាកម្លាំងរបស់កាណាដាគឺមានតែប្រធានបតតែមួយគត់ប៉ុណ្ណោះដែលមានដឹកនាំទាំងពីរមានទស្សនៈស្របគ្នានោះគឺគម្រោងសាងសង់បំពង់បង្ហូរប្រេងដល់ធំបំផុតមួយជាមួយនឹងកាណាដាដែលប្រធាននាយកប្រដ័យអូបាម៉ាបានកែកាប់ចោលមិនឲ្យសាងសង់កាលពីឆ្នាំ1977តែគ្រាន់តែបានចូលកាន់តំណែងភ្លាមលោកដូណាល់ត្រាំបានផ្ដល់ជីវិតថ្មីដល់គម្រោងនោះដូច្នេះមានន័យថាវិស័យខ្លះត្រូវថប់
ដោយមិនបងថ្លៃបានកម្ពុជាគឺបានទទួលសន្ទុះថ្មីពីព្រោះអាមេរិកត្រូវការប្រេងនិងឧស្ម័នដ៏សម្បូរបែបរបស់កាណាដាអរគុណសុកមេនសម្រាប់បទអន្តរកម្មនៅថ្ងៃនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាលគីណាលអ៊ីបុយសម្រាប់ជាបាលឈ្មោះចុកចាប់នឹងហាមខ្លាំងដូចជាហាមថ្មិញក្រិតចង្កេះនឹងក្រិតកថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិវិជ័យដំបងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបក
ដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS បត់យូហ្គា នៅពេលត្រូវអាជ្ញាធរក្នុងក្រុមហ៊ុនជំនាញចេញពីសហគមន៍បូរីកេឡាកាលពីឆ្នាំ2012ទៅរស់នៅតំបន់ភ្នំបាតនៅក្នុងខេត្តកណ្ដាលអតីតអ្នកភូមិបូរីកេឡាចំនួន130គ្រួសារកំពុងតែរស់នៅវេទនានៅទីនោះប្រជាពលរដ្ឋបច្ចុប្បន្នថាពួកគាត់រស់នៅដោយសារតែបាយវត្តនិងការសុំទានគេនៅពេលដែលខ្លួនគ្មានមុខរបរអ្នកភ្នំបាតនិយាយថានឹងធ្វើការអំពាវនាវរកជំនួយដើម្បីបានបាយហូបជារៀងរាល់សប្ដាហ៍ចាប់ពីពេលនេះតទៅតទៅនេះស
ตเตียมเงินเดือนนั่ง
hay mà chúng muốn này luôn nó nâng về rất láng thời gian là xong bài vọt về ngay là xíu có là xong tiền lợp nông chỉ mỗi ca đi bỏ bị tục lùm bạ rồi bỏ về chìa bỏ rốt để rủ nơi nông đồng bọn phân nông bạc bạc như hói bỏ rốt có bàn phương cao biểu nếu đồng bây xong được chùm nuôi quật cung ca rủ nơi rồi bỏ bỏ rốt tình lù nơi bê đại ca rủ nơi rồi bỏ bỏ rốt chùm nuôn mà rồi xài sập cử xá cầm bông chụp ca lùm bạ khăn bỏ rốt chùm nuôn mà rồi xài sập cử xá để trời chùm đi chênh bì xa hạ cung bỏ đầy kì lá từ rủ nơi nông đồng bọn phân nông bạc chết phân nông bởi dạy trọp rủ phân nông một đông phân nông ปีปอนด์ปีในปีได้รัฐาภิบาลบานประกอบติดตั้งบริเวณกีฬาออยกรมหุ่นผ่านอิมิจฝึกการวินิจโยกนูสมเธอสิ่งใดอันเปลี่ยนเนื้อสมเสร็จโรงเรียนเมียนจิวัฒน์นั่งสมจำนวนปีบรรดาผู้ละกอขมาตุ้งยังปีพบโลกนั่งอากาศจุยประกอบบานบังการบรรดาผู้ละกอขมาจังหวัดสระบุรีประเทศกัมพูชาในฮอลแลนด์ในไต้หวันในมาเลเซียในอินโดนีเซียเชื่อบรรดา ตูเตียงไปพบโลกอาจจะมีผู้ละก่อขมาเยื่อจางเชื่อมันได้ตามเยอะประปอนตูสามตั้งแต่มันลองการเปลี่ยนวิวบานสำนักติดดอกผู้ละก่อขมาได้ฝึกการในกลางประเทศเอาจุยดูชนิดแต่บัดนี้ก็ลองมกปลอดขมาได้ฝึกการในประเทศไทยในมาเลเซียในเกาหลีขังตะบงนั่งในประเทศเซียงเซียนเทียบบานปอดอมน้อยดอนเนี่ยพุ่งพนุบาสมาดองรุ่ยหอยเนี่ยใส่กายวุฒิอายุ50ปีชั่งนำอัตยตะ เนี่ยสหกุมบริกรีลาบานมิจฉาคนลองเมื่อเนี่ยพุ่งพนุบาสบานตัวอํานวยมุ่ยจำนวนปีปลกอขมาได้ฝึกการในกลางประเทศก็ปัญไตจำนวนนู้นมันกรุบกรอนสำหรับการรู้เนื้อระบบปุกกอดหนุ่มตีขยมเก่าตัดเจ็ดปวดได้แต่ปลกอขมาจังละรบกวนตัดเธอขยมเกตายกวนมีตัดเจ็ดช่วยขยมเอาเนื้อเชียมกวนซอกซาเนื้อขยมส้มตัดสายปุกกอดวันใหญ่รวมตือปลกอสำนักรบนี้คือเมียนบูรทางมวยในไทยในนั่งเนื้อ ท้องนะครับเรื่องไอ้จังเด็กคือสหการนี้เอาเลยจะต้นเลยไอ้จังนะเอสหการนี่นะไม่ช่วยพวกยมยมโกบานสมดุลปีกว่าได้แต่เป้อะไรนี่ยมมันดังเติมติดต้นเนี่ยลาเพียดยมเรียนจะช่วยวิธีนี้ไอ้ตามไปอย่างเปลี่ยนเงี้ยวโรคสมรสชนหรือก็ดำนางเรียกครูแต่กวดชอบชาวหรือกวดเหมือนชอบลูกสมโลกช่วยยมพง ต้องช่วยพวกยำได้แจ้งมาร้อยใจสับโครซาลีกองยังเถื่อการอัมเพียงเนี่ยนะตามระยะมันนานยังท้องแต่ตามเพียงเนี่ยดอกกระดับนางเรียกถึงอ้อกรุปกระนาปะเอากระเล็กมือเรียกทองยังเถื่อการอัมเพียงในจังนะยังพวกการเนี่ยบางยังนี่มันเป็นตำราคณะปานามวยเถื่อการได้กระเล็กทางภายในมือสะท้อนช่วยเรียกได้กระเล็กกรอเนี่ยคุณปงรู้ในขนมสหกุมขนมบาสบานมุจเจธากาอัมเพียงเนี่ยได้เถื่อหลังชี้เลือกตีมวยในทางไงอาทิตย์ตีดอกปีก้มเปียนี้นั่งเตอร์อันวัดจีประจำอาทิตย์ ดาวซาแต่ปุกวัดเมียนตีเปิงนึงรูนเอาได้คุณไอบานุเล่าในครองสหกุ้งขนมปาดนี่ปอรอดบานเจ้ากรมหุ่นนึงอัญญาโทธาบานปอดสมนองดอกปุกวัดคือโดยจิโยปุกวัดตึกจะเจ้าอันจังจังตีแปดกุชายสลาเรียนกุชายมุกระโบกุขมิ้นมหาปุกยำชุกชอบิบะชันแมนเตนอะไรกวัดจังเอาได้ซากวัดอับบังโรซีไอกวัดจังนั่นคือกวัดจังตึกโดยเจ้าตึกไทยตึกกัตโตลงมีเจ ไอ้ตกโตนเตาโตนเนื้อเตี้ยนั่งไอ้พวกผสมใบวอซีจังเตอร์ให้ส่งเตียนเกตไงไซส์แง่ตึกนั่นตะเกียร์ตาลีนั่งโอนส่งรวมหลักฐานในขนมจำนองปอรอดได้รู้ในขนมสหกุ้งบริเกล่าได้เจอจุ่มดีเจนกาปีชนามปีปอนด์ปีเมียนปอรอดจำนวนมรอยสายสับครูซาเตอร์บานกรมคนผ่านอีเมย์ปอรอดสมนองเตี้ยหนึ่งได้ในขนมตำบลพนุบาทนี้ขณะได้ปอรอดคลาบานตัวเตี้ยจีสมนองกาอภิวัตในหนึ่งกันไล่ขนมบริเกล่าหอยปอรอดมวยจุ่ม ตีบานตือรูนึกน้องสหกุมมันโดงจีเดียจินิปรุงปิงจิตวัดชุกวาสหกุมอันโดงได้เมียนปอรอดได้เตยจุ่มลิจจันตีสหกุมสมบกจับได้กระห้องตือรูนึกตีนุได้อัตยตะเนี่ยสหกุมบริเกล้าบานรุมเล็กปีโกกาดำนอสไรได้กรมหุ่นพานอีเมจหนึ่งสลาดีจินิปรุงปิงบานปอดจูนปุกวัดนิเป้กันน้องเมกจีสำนองในปอรอดอาแองท่าปุกวัดมันเซอร์จีปิงจันนุเตโกลการบอสลากรมดอสไรเนี่ยบานสุดตัวเลยพอล
ក្នុងសហគមន៍បរិយាកាសលោកបានចូលរួមយ៉ាងសកម្មក្នុងការធ្វើសកម្មភាពអំពាវនាវស្វែងរកជំនួយជួយដល់អ្នកភ្នំបាទនៅពេលនេះ140សាស្ត្រគ្រូសាទៅនេះមិនមែនជាសមាជិកទេការដោយបង្ខំបើលើកអីវ៉ាន់គេបោះលើឡានបើគេមិនទៅវាបាត់អីវ៉ាន់ ដល់ចឹងគ្នាទៅគឺឲ្យដីគ្នាអត់មានលុយមកវិញវាអស់ហើយពេលហ្នឹងអស់ហើយចឹងគេទ្រាំនៅនៅជាបរិវត្តមួយចំនួនចំណាត់ស្រុកចោលផ្ទះចោលសបែងមានតែផ្ទះទៅទៀតមានលុយនៅក៏ទៅរតនគិរីទៅប៉ៃលិនទៅកាប់ទៅលងឯគេគ្នាទៅទាំងកូនទាំងឪទាំងម៉ែទាំងអស់អត់មានបានរៀនសូត្រអីទេលោកពេជ្រលំខួនបាននិយាយថានៅក្នុងចំណោមបរិវត្តចំនួន130សប្រុសាដែលអាញាធិរនឹងក្រុមហ៊ុនរួមគ្នាដឹកពួកគាត់ទៅទទួលយកសំណងនៅភ្
ចៅដូចសម្រាមនឹងມັນឲ្យដីມັນឲ្យអីទាំងអស់ទេហើយសត្វស្ត្រីមិនម៉ៃនឹងចាស់ជារាកូនកព្រានេះអត់បានដីនឹងហើយ 100% ការវិញនៅបរិយាកាលសំបីតថ្ងៃតែជាងចាញ់រឿងអេតចាយទៅក៏ម្នាក់បានមកពីមុនដើម្បីបង្ជិញចំជីវិតដែរតែគាត់នៅឆ្ងាយគឺមានតែសុំទានគេនៅភ្នំសុំបាយវត្តនៅសុំនៅវត្តលោកសុំបន្ទឿនពេលថ្ងៃថ្ងៃអូនឯងនៅធ្វើទៅមកមកមួយ 12អាជីវកម្មអីដើម្បីឲ្យសំស្របនឹងរស់នៅដោយការនៅវិរិយកាលាទេអូននៅពេលប្រកាសស្វែងរកជំនួយអ្នកស្រីកៅវិធីបាននិយាយជាមួយនឹងទឹកភ្នែកនិងបានបញ្ជាក់ដដែលថានៅក្នុងចំណោមពលរដ្ឋ 140 សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FP សូមអរគុណសូមជម្រាបលា